នៅថ្ងៃនេះខ្ញុំចង់នាំលោកអ្នកបងប្អូនទាំងអស់គ្នាបានស្ដាប់ពាក្យដ៏សំខាន់ដែលជាសារដែលព្រះជាម្ចាស់បានផ្ញើមកកាន់មនុស្សលោកប៉ុន្តែនៅពេលដែលព្រះអង្គបានផ្ញើសារនេះព្រះអង្គបានប្រើទេវទូតរបស់ព្រះអង្គជាអ្នកនាំសារទេវទូតដែលព្រះអង្គប្រើមកនេះមិនមែនទេវទូតធម្មតាជាមហាទេវតាឬយើងនិយាយមកខ្លីថាមហាទេវទូតសូមប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គបញ្ជូនមេធំមកហ្មងបងបងបញ្ជូនមេធំមកហ្មងប្រកាសជាមានអីមួយដែលសំខាន់ខ្លាំងរហូតដល់ព្រះអង្គបញ្ជាក់ម្ដងហើយម្ដងទៀតហើយជាព្រឹត្តិការណ៍ពិតដែលបានកើតឡើងក្នុងអំឡុងពេលតែប្រមាណខែការអស់ចាមួយនេះដែលជនជាតិអ៊ីស្រាអែលអត់ដែលបានជួបប្រទេសដែលបានឃើញហើយស្ងាត់អស់រយៈពេល400ឆ្នាំនៅក្នុងប្រវត្តិសាស្ត្រពីមួយពេលទៅមួយពេលព្រះអង្គមានព្រះបន្ទូលតាមរយៈបកគលនេះព្រះអង្គមានព្រះបន្ទូលតាមរយៈជាការីនេះព្រះអង្គត្រាស់ហៅអ្នកនេះបានដឹកនាំប៉ុន្តែមាន400ឆ្នាំដែលស្ងាត់ប៉ុន្តែបន្ទាប់ពី400ឆ្នាំដល់ពេលវេលាត្រឹមត្រូវមកដល់ដល់ពេលមនុស្សត្រឹមត្រូវមកដល់ក្នុងការស្ដាប់ហើយទទួលសារនេះព្រះអង្គក៏បានបញ្ជូនសារនេះមកកាន់មនុស្សលោកនៅក្នុងព្រះគម្ពីរលូកាជំពូក1ខ្ញុំជួយចិត្តអានពីព្រះគម្ពីរលូកាដោយសារអត្ថបទគម្ពីរបានបញ្យល់យើងច្បាស់ប៉ុន្តែយើងនៅមើលផ្នែកផ្សេងៗទៀតដែរ6ខែក្រោយមកព្រះជាម្ចាស់បានចាត់ទេវតាកាព្រីអែលសូមថាកាព្រីអែលបាទកាព្រីអែលនេះមេធំបាទកាព្រីអែលនេះធ្លាប់បាននិយាយទៅកាន់លោកសាការីម្ដងបាទនិយាយប្រាប់ថានាងអេលីសាបេតជាភរិយារបស់អ្នកនឹងមានទ័យពោះព្រះអង្គឆ្លើយតបពាក្យទូង្វល់របស់អ្នកហើយគាត់ចាប់ផ្ដើមដាក់ logic មកច្រើនមែនទែនគាត់ថាប្រពន្ធខ្ញុំចាស់ខ្ញុំក៏ចាស់អត់អាចមានកូនទេប្រពន្ធខ្ញុំជាស្ត្រីអាទៀតក៏អត់អាចមានកូនដែរតាម logic អត់អាចមានកូនមែនតាម logic តាមជីវវិទ្យាអត់អាចមានកូនមែនតាមភាពជាក់ស្ដែងអត់អាចមានមែនប៉ុន្តែគាត់បានប្រាប់ថាខ្ញុំជាទេវតាកាព្រីអែលខ្ញុំឈ្មោះកាព្រីអែលជាអ្នកបម្រើព្រះជាម្ចាស់ហើយព្រះអង្គឲ្យខ្ញុំនាំពាក្យនេះមកប្រាប់លោកដោយលោកពំប្រមជឿពាក្យរបស់ខ្ញុំចាប់ពីឥឡូវទៅលោកនឹងកោរហូតដល់កូនកើតកាព្រីអែលនេះគាត់ណែនាំខ្លួនមិនមែនណែនាំខ្លួនបែបធម្មតាណាគាត់ចេញមកពឹបខ្ញុំកាព្រីអែលអ្នកបម្រើព្រះជាម្ចាស់ធ្ងន់ធ្ងរហ្មងបាទលោកសាការីថ្ងៃហ្នឹងគឺស្ពឹកមុខបាទប្រាប់លោកសាការីឲ្យ6ខែក្រោយមកទេវតាដដែលព្រះជាម្ចាស់បានចាត់លោកកាព្រីអែលទៅភូមិណាសារ៉េតក្នុងស្រុកកាលីលេដើម្បីជួបស្ត្រីក្រមុំព្រហ្មចារីម្នាក់ជាគូដណ្ដឹងរបស់កំឡោះម្នាក់ឈ្មោះយូសែបដែលត្រូវជាព្រះញាតិវង្សរបស់ព្រះបាទដាវីតស្ត្រីក្រមុំនោះឈ្មោះនាងម៉ារីទេវតាបានចូលទៅក្នុងផ្ទះរបស់នាងហើយពោលថាចូលមានអំណរសប្បាយឡើងព្រះអង្គម្ចាស់គាត់ប្រហារតីនឹងនាងហើយព្រះអង្គគង់ជាមួយនាងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនកត់សម្គាល់នូវសារសំខាន់សំខាន់ដែលទេវតាដែលជាអ្នកបម្រើព្រះជាម្ចាស់ជាអ្នកនាំសារសូមចាំបើទេវតាជាអ្នកនាំសារអ្នកណាជាម្ចាស់សារព្រះជាម្ចាស់អាមែនជាពាក្យដ៏សំខាន់ជាពាក្យដែលយើងត្រូវស្ដាប់ពេលឮពាក្យនេះនាងម៉ារីរន្ធត់ចិត្តជាខ្លាំងនាងរីកគិតក្នុងចិត្តថាតើពាក្យជំរាបសួរនេះមានន័យដូចម្ដេចទេវតាក៏ពោលទៅកាន់នាងថាកុំខ្លាចអីម៉ារីអើយត្បិតព្រះជាម្ចាស់គាត់ប្រហារតីនឹងនាងហើយនាងនឹងមានកូនសម្រាប់បានបុត្រមួយដែលត្រូវថ្វាយព្រះនាមថាយេស៊ូវបុត្រនោះនឹងមានឋានៈដ៏ឧត្តមដ៏ប្រសើរឧត្តមហើយគេនឹងថ្វាយព្រះនាមថាព្រះបុត្រានៃព្រះដ៏ខ្ពង់ខ្ពស់បំផុតព្រះជាម្ចាស់នឹងតាំងបុត្រនេះ
ឲ្យគ្រងរាជលើបល្ល័ង្ករបស់ព្រះបាទដាវីតជាព្រះអัยការបស់ព្រះអង្គព្រះអង្គគ្រងរាជលើប្រជារាស្ត្រអ៊ីស្រាអែលអស់កលជានិច្ចហើយរាជរបស់ព្រះអង្គនឹងនៅស្ថិតស្ថេរឥតមានទីបញ្ចប់ឡើយនាងម៉ារីបានសួរទៅកាន់ទេវតាថាធ្វើដូចម្តេចនឹងកើតធ្វើដូចម្តេចនឹងឲ្យការនេះកើតមានឡើងបើនាងខ្ញុំមិនដែលរួមរស់ជាមួយបរិសណាដូច្នេះទេវតាឆ្លើយទៅកាន់នាងវិញថាព្រះវិញ្ញាណដ៏វិសុទ្ធនឹងយាងមកសន្ធិដ្ឋលើនាងគឺរាធានុភាពនៃព្រះដ៏ខ្ពង់ខ្ពស់បំផុតនឹងគ្របបាំងនាងហេតុនេះហើយបានជាគេនឹងថ្វាយព្រះនាមដល់បុត្រដ៏វិសុទ្ធនោះថាដែលត្រូវប្រសូតមកនោះថាបុត្រារបស់ព្រះអម្ចាស់និយាយមួយម៉ាត់ឲ្យខ្លីហើយងាយស្រួលស្ដាប់ទេវតាបានប្រាប់ថាព្រះវិញ្ញាណដ៏វិសុទ្ធនឹងគ្របបាំងនាងឲ្យមានទីពោះឲ្យគាត់ឆ្ងល់ថាខ្ញុំអត់យល់ទេកន្លែងហ្នឹងខ្ញុំនៅលីវខ្ញុំអត់ដែលរួមរស់ជាមួយប្រុសណាផ្សេងផងហើយធ្វើឲ្យខ្ញុំអាចមានកូនបានហើយទេវតាថាហ្នឹងត្រូវហើយនិយាយចឹងត្រូវម៉ាច់ហ្មងដោយសារនាងអត់បានរួមរស់ជាមួយបុរសណាផ្សេងហើយព្រះវិញ្ញាណដ៏សុទ្ធជាអ្នកបណ្ដាលឲ្យនាងផ្ទៃពោះបានជាកូននៅក្នុងផ្ទៃរបស់នាងដែលគេហៅថាជាបុត្ររបស់ព្រះជាម្ចាស់បើនាងរួមរស់ជាមួយបុរសផ្សេងនឹងកូនប្រុសផ្សេងបាត់ហើយយល់បែខ្ញុំនិយាយហ៎បាទខ្ញុំមានកូន3នាក់កូនខ្ញុំទាំង3តកូនលៀងទាំង3ហេតុផលដែលតកូលកូនខ្ញុំតកូលលៀងដោយសារប្រពន្ធរបស់ខ្ញុំរួមរស់ជាមួយខ្ញុំបានជាមានកូនមកកូននឹងឈ្មោះតកូលលៀងព្រះព្រះសុគ្រីអត់ទេព្រះអង្គគឺជាបុត្ររបស់ព្រះបិតាគឺជាបុត្ររបស់ព្រះជាម្ចាស់យោងតាម logic នាងម៉ារីក៏អត់យល់ដូច្នេះទេវតាបានបញ្ជាក់ថែមទៀតថាម្យ៉ាងទៀតនាងអាលីសាបេតជាប្រពន្ធរបស់លោកសាក់ការីម្យ៉ាងទៀតនាងអាលីសាបេតជាញាតិរបស់នាងមានទីពោះ6ខែហើយថ្មីត្បិតគាត់មានវ័យចំណាស់ថែមទាំងជាស្ត្រីអាទៀតផងក៏ដោយព្រោះគ្មានការអ្វីដែលព្រះជាម្ចាស់ធ្វើមិនកើតទេសូមប្រាប់គ្នាទៅវិញទៅមកថាព្រោះគ្មានអ្វីដែលព្រះជាម្ចាស់ធ្វើមិនកើតទេទេវតារបស់ព្រះបាននាំសារមកកាន់នាងម៉ារីនៅអ្វីម្យ៉ាងដែលគាត់គិតថាក្នុងខួរក្បាលរបស់គាត់អត់ logic អត់យល់ហើយពិបាកឲ្យកើតមានឡើងលោកអ្នកបងប្អូនបើយើងនិយាយពីរឿង logic ក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបានដាក់ដុំពលឺ2នៅលើមេឃព្រះអង្គបានបង្កើតដុំពលឺ2ព្រះអង្គរត់មានប្រាប់ទូថាចូលមានដុំពលឺ2មួយបំភ្លឺពេលថ្ងៃហើយមួយបំភ្លឺពេលយប់ក៏កើតមានយ៉ាងដូច្នោះមែនលោកអ្នកបងប្អូនរទ្ធានុភាពនៃព្រះបន្ទូលព្រះអង្គយកមកដាក់នៅក្នុង logic ក្នុងខួរក្បាលយើងខណៈពេលដែលព្រះអង្គជាអ្នកបង្កើតយើងពិបាកយល់សូម្បីតែទូរស័ព្ទពេលខ្លះយើងពិបាកយល់ផងយើងមនុស្សធម្មតាយើងពិបាកយល់ផងចោះទម្រាំស្នាប្រហោះដ៏អស្ចារ្យរបស់ព្រះជាម្ចាស់អាមែន iPhone ងាយស្រួលយល់ Samsung ពិបាកយល់បន្តិចព្រោះវាអស្ចារ្យជាងបាទលោកអ្នកបងប្អូនមួយចំនួនថាឆ្លៀតទៀតលោកគ្រូឆ្លៀតទៀតខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទៅស្ដាប់មើលពាក្យរបស់ទេវតានិយាយទៅកាន់ម្នាក់ទៀតដែលសូម្បីគាត់ក៏ពិបាកទទួលស្គាល់ហើយក៏ពិបាកថាអានឹងជា logic ដែរប៉ុន្តែគាត់ជឿហើយគាត់ទុកចិត្តហើយគាត់ធ្វើតាមលោកយូសែបដែលជាគូដណ្ដឹងរបស់នាងម៉ារីដែលខ្ញុំគិតថាគាត់ជាប់ពាក្យហើយសាប់តែពេលក្រោយមកឃើញគូដណ្ដឹងមានទីពោះហើយបើសិនជាគូដណ្ដឹងប្រាប់ថាព្រះវិញ្ញាណដ៏សុទ្ធជាអ្នកគ្រប់បាំងខ្ញុំឲ្យមានទីពោះដូចពិបាកជឿដល់ហើយច្រៀងដូចតែអត់ព្រោះសោះវគ្គនេះបាទលោកយូសែបស្វាមីរបស់នាងជាមនុស្សសុចរិតលោកមិនចង់បំបាក់មុខនាងឡើយគឺលោកបានសម្រេចចិត្តថានឹងផ្ដាច់ពាក្យដោយស្ងាត់ស្ងាត់ពេលលោកកំពុងគិតដូច្នោះស្រាប់តែទេវតារបស់ព្រះអម្ចាស់មកប្រាប់លោកក្នុងសុបិននិមិត្តថាលោកយូសែបជាព្រះរាជវង្សរបស់ព្រះបាទដាវីតអើយសូមកុំខ្លាចនឹងទទួលនាងម៉ារីមកធ្វើជាភរិយាឡើយបុត្រនៅក្នុងទ័យរបស់នាងកើតចេញពីព្រះវិញ្ញាណដ៏ពិសិដ្ឋនាងនឹងសម្រាលបានបុត្រមួយហើយត្រូវថ្វាយព្រះនាមថាយេស៊ូព្រះអង្គមានព្រះបន្ទូល2ដងទៅកាន់មនុស្ស2នាក់
ឲ្យថ្វាយព្រះនាមទៅកាន់ព្រះអង្គថាយេស៊ូវត្បិតបុត្រនោះនឹងសង្គ្រោះប្រជារាស្ត្ររបស់ព្រះអង្គឲ្យរួចពីបាបរបស់គេទេវតាចាប់ដើមផ្ញើសារនៃគោលបំណងថាបុត្រនេះនឹងប្រសូតមកដោយឋិតនៅក្នុងលក្ខខណ្ឌដ៏ពិសេសនៅក្នុងលក្ខខណ្ឌដ៏អស្ចារ្យដែលមនុស្សមិនអាចគិតដល់ហើយមិនអាចស្មានដល់ប៉ុន្តែអត្ថបទគម្ពីរនេះក៏បានចែងប្រាប់យើងថែមទៀតថាអ្វីដែលព្រះអង្គជ្រាបនឹងធ្វើព្រះអង្គរៀបនឹងធ្វើនេះមិនមែនសុកសុកព្រះអង្គធ្វើព្រះអង្គបានប្រាប់ជនជាតិអ៊ីស្រាអែលព្រះអង្គបានប្រាប់ប្រជារាស្ត្ររបស់ព្រះអង្គ700ឆ្នាំមុនរួចទៅហើយថាការនេះនឹងកើតមានឡើងមិនមែនជាអ្វីមួយដែលថ្ងៃនឹងចាប់ដើមកើតឡើងថ្មីវាទំតកើតឡើងព្រោះព្រះអង្គបានមានព្រះបន្ទូល700ជាងឆ្នាំមុនហេតុការណ៍នេះស្របតាមសេចក្តីដែលព្រះអង្គម្ចាស់បានថ្លែងតាមរយៈព្យាការីថាមើលស្ត្រីព្រះម្ចាស់រៃនឹងមានទ័យពោះនាងនឹងសម្រាលបានបុត្រមួយគេនឹងថ្វាយព្រះនាមថាអេម៉ានយូអែលប្រែថាព្រះជាម្ចាស់គង់ជាមួយយើងអេម៉ានយូអែលសូមប្រាប់គ្នាទៅវិញទៅមកថាអេម៉ានយូអែលហើយប្រាប់អ្នកនៅក្រោយយើងថាព្រះគង់នៅជាមួយយើងនេះគឺជាអត្ថន័យនេះគឺជាអ្វីដែលទេវតាបានប្រាប់ថាបុត្រដែលនឹងប្រសូតចេញពីផ្ទៃនាងម៉ារីចេញពីស្ត្រីវ័យជំទង់ម្នាក់នាងម៉ារីមិនមែនជាស្ត្រីម្នាក់ដែលមានវ័យចំណាស់ហើយនោះទេអត់ទេជាស្ត្រីវ័យជំទង់ប្រហែលជាចន្លោះខ្ទង់5ដល់10ទៅដល់7 8 10ទៅប៉ុណ្ណឹងទេនៅនេះមានទេពី4 10ទៅដល់8 10មានទេសូមលើកដៃតិចបានទេបាទក្មេងមិនដឹងទេព្រះអង្គបានប្រើប្រាស់នាងស្របតាមអ្វីដែលព្រះអង្គបានគ្រោងទុក700ឆ្នាំមុនហើយព្រះអង្គបានផ្ញើសាររួចជាស្រេចថាការនេះនឹងកើតមានឡើងនៅពេលដែលព្រះអង្គផ្ញើសារថាការណានឹងកើតមានឡើងការនោះនឹងកើតមានឡើងហើយគោលបំណងគឺដើម្បីសង្គ្រោះប្រជារាស្ត្ររបស់ព្រះអង្គសង្គ្រោះមនុស្សលោកឲ្យរួចផុតពីថ្លៃនៃអំពើបាបក្នុងព្រះគម្ពីរចែងថាមនុស្សយើងម្នាក់ម្នាក់មានអំពើបាបហើយទម្ងន់នៃអំពើបាបឬយើងនិយាយថាទោសបន្ទុកបន្ទុកនៃអំពើបាបឬទម្ងន់នៃអំពើបាបក្នុងព្រះគម្ពីរចែងថាស្មើនឹងសេចក្តីស្លាប់មានន័យថាបើយើងឡើងតុលាការរបស់ព្រះជាម្ចាស់យើងឈរក្នុងតុលាការរបស់ព្រះជាម្ចាស់ទាំងយើងមានបាបក្នុងព្រះគម្ពីរបានចែងថាយើងនឹងស្លាប់ហើយយើងនឹងស្លាប់អស់កលជានិច្ចដាច់ចេញពីព្រះជាម្ចាស់ធ្លាក់ទៅក្នុងបឹងភ្លើងជាកន្លែងដែលព្រះជាម្ចាស់រៀបចំទុកដើម្បីកាត់ទោសពួកវិញ្ញាណអាក្រក់ដែលបានក្បត់ជាមួយនឹងព្រះអង្គហើយនាំអ្នកដតីផ្សេងទៀតព្រមទាំងបរិវារវានាំគេឲ្យវង្វេងចេញឆ្ងាយពីព្រះជាម្ចាស់ព្រះប៉ោមានប្រាំទូថាព្រះអង្គគបប្រហារតីសង្គ្រោះប្រជារាស្ត្ររបស់ព្រះអង្គរបៀបដែលព្រះអង្គសង្គ្រោះប្រជារាស្ត្ររបស់ព្រះអង្គគឺព្រះអង្គផ្ទាល់យកនិស័យជាមនុស្សព្រះអង្គផ្ទាល់យាងមកលើផែនដីនេះបង់ថ្លៃនៃទោសនៃទម្ងន់ឬក៏បន្ទុកនៃអំពើបាបដែលមនុស្សបានប្រព្រឹត្តយកប្រកាយរបស់ព្រះអង្គផ្ទាល់យកព្រះលោហិតរបស់ព្រះអង្គផ្ទាល់មកបង់ជំនួសចឹងបានជាទេវតានេះបានប្រាប់ថាបុត្រនោះនឹងសង្គ្រោះប្រជារាស្ត្ររបស់ព្រះអង្គឲ្យរួចផុតពីបាបរបស់ពួកគេមិនត្រឹមតែប៉ុណ្ណឹងមានភាគ2ភាគ2នោះគឺព្រះអង្គគង់នៅជាមួយពួកគេខ្ញុំចង់ជួយលោកអ្នកបងប្អូនឲ្យបានឃើញថែមទៀតអំពីសារមួយចំនួនដែលទេវតាប្រាប់លោកយូសែបភ្ញាក់ឡើងលោកក៏បានធ្វើបង្គាប់តាមបង្គាប់ទេវតារបស់ព្រះអង្គម្ចាស់គឺលោកទទួលនាងម៉ារីមកធ្វើជាភរិយាប៉ុន្តែលោកពុំបានរួមបវេណីជាមួយនាងរហូតដល់នាងសម្រាលបានបុត្រដែលលោកថ្វាយព្រះនាមថាយេស៊ូវពេលដែលបុត្រប្រសូតទេវតារបស់ព្រះបានលេចឡើងម្ដងទៀតនៅក្នុងព្រះគម្ពីរលូកាចំពុក2ខ8ក្នុងស្រុកនោះក្នុងភូមិបេតលេហឹមក្នុងស្រុកនោះពេលយប់មានពួកកងវិល
មើលថែវងជាមរបស់ពួកគេនៅតាមវាលស្មៅពេលនោះទេវតារបស់ព្រះជារបស់ព្រះអម្ចាស់មកឈរនៅក្បែរពួកគេសិរីរុងរឿងរបស់ព្រះអម្ចាស់បានភ្លឺចិញ្ចាចចិញ្ចាចនៅជុំវិញគេនាំគេឲ្យនាំឲ្យគេភ័យខ្លាចយ៉ាងខ្លាំងទេវតាបានពោលទៅកាន់គេថាកុំខ្លាចអ្វីឡើយខ្ញុំនាំដំណឹងល្អមួយមកប្រាប់អ្នករាល់គ្នាដូច្នេះកំណើតព្រះរាជកំណើតរបស់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទគឺនាំនៅដំណឹងល្អគឺនាំមកនៅដំណឹងមួយដែលពួកគេរងចាំទន្ទឹងរងចាំអ្នកដែលដឹងរឿងហើយអង្គុយរងចាំជាយូរយារណាស់មកហើយព្រះមេប្រាប់បន្ទូថាយើងនាំដំណឹងល្អមកប្រាប់អ្នករាល់គ្នាដំណឹងល្អនេះនឹងធ្វើឲ្យប្រជារាស្ត្រទាំងមូលមានអំណរដល់លឹះលុបយប់នេះនៅក្នុងភូមិកំណើតរបស់ព្រះបាទដាវីតព្រះសង្គ្រោះរបស់អ្នករាល់គ្នាប្រសូតហើយគឺព្រះគ្រីស្ទជាអម្ចាស់ព្រះរបស់អ្នករាល់គ្នាបានប្រសូតហើយគឺព្រះគ្រីស្ទជាអម្ចាស់ព្រះអង្គបានផ្ញើសារតាមរយៈទេវតារបស់ព្រះអង្គមកកាន់មនុស្សមួយក្រុមដែលមើលថែរក្សាគង្វាលជាមនៅពេលយប់តាមប្រពៃនេះនៅពេលយប់នៅរដូវត្រជាក់នោះគឺតែងតែជាមតែងតែកើតកូនហើយកើតកូននៅទៀមតាមទីវាលគឺគ្រោះថ្នាក់មែនទែនចចកនិងមកស៊ីដូច្នេះអ្នកគង្វាលតែងតែនៅមើលថែរក្សាវងជាមលើសពីនឹងទៅទៀតតាមការសិក្សាមួយចំនួនឯកសារមួយចំនួនអាចសន្និដ្ឋានថាការដែលពួកអ្នកគង្វាលបានមើលថែរក្សានេះជាមដែលពួកគេមើលថែសាពួកក្រុមអ្នកគង្វាលនេះអាចជាក្រុមមនុស្សដែលធ្វើការនៅក្នុងព្រះវិហារជាមនុស្សដែលមើលហើយរើសចម្រាំងយើងហៅថាចម្រាំងយកជាមដែលល្អល្អជាទីបំផុតទុកសម្រាប់ថ្វាយយ៉ាញ់បូជាពីព្រោះពួកគេដឹងយ៉ាងច្បាស់ថាជាមប្រភេទណាគួរតែថ្វាយយ៉ាញ់បូជាដល់ព្រះជាម្ចាស់ក្នុងព្រះគម្ពីរបានចែងថាជាមដែលឥតស្លាកស្នាមនិយាយមកម៉ាត់ឲ្យខ្លីថាកើតមកគ្រាន់តែធ្លាក់ដល់ស្មៅឬដល់ដីអត់ប៉ះថ្មក៏កឹតដាច់ស្បែកមិនតិចក៏អត់យកដែរជាមតែល្អឥតខ្ចោះបន្ទាប់មកទេវតារបស់ព្រះបានប្រាប់ទៅកាន់អ្នកគង្វាលនេះថាអ្នករាល់គ្នានឹងទៅភូមិបេតលេហឹមអ្នករាល់គ្នានឹងឃើញមានបុត្រមួយដែលទើបតែកើតមកហើយត្រូវបានរុំដោយសម្ពុតហើយផ្ដេកឲ្យផ្ទុំនៅក្នុងស្នូកសัตว์ពួកអ្នកគង្វាលនេះដឹងពីព្រោះនៅពេលដែលគេចាប់ដើមឃើញកូនជាមកាត់មកហើយគេចាប់ដាំចម្រាំងយកកូនជាមល្អសម្រាប់យកទៅធ្វើថ្វាយយ៉ាញ់បូជាដល់ព្រះជាម្ចាស់ជាមដែលល្អឥតខ្ចោះជាមដែលឥតមានស្លាកស្នាមកាត់មកភ្លាមគឺគេត្រូវរុំជាមួយនឹងកណាត់ភ្លាមអញ្ចឹងបាននៅពេលដែលទេវតានិយាយទៅកាន់អ្នកគង្វាលទាំងអស់នេះថាព្រះរបស់សង្គ្រោះរបស់អ្នករាល់គ្នាប្រសូតហើយគេដឹងច្បាស់គេដឹងថាព្រះអម្ចាស់ជាយ៉ាញ់បូជាចុងក្រោយនៅព្រះវិចែងថាព្រះគ្រីស្ទព្រះអង្គគឺជាកូនជាមរបស់ព្រះជាម្ចាស់ជាជាមដ៏វិសុទ្ធរបស់ព្រះជាម្ចាស់ហើយជាយ៉ាញ់បូជាចុងក្រោយពួកអ្នកគង្វាលនេះមិនមែនពួកអ្នកគង្វាលធម្មតាពួកអ្នកគង្វាលនេះជាពួកអ្នកគង្វាលដែលយល់អំពីហេតុការណ៍ដែលក្នុងព្រះគម្ពីរបានថ្លែងពីទំនាយនៅក្នុងព្រះគម្ពីរអេសាយដែលមានអាយុកាលជាង700ឆ្នាំមុនគេអង្គុយតាមរហូតពីមួយជំនាន់ទៅមួយជំនាន់រងចាំថ្ងៃព្រះសង្គ្រោះបានប្រសូតមកដល់ចឹងបានជាទេវតាប្រាប់គេថាព្រះសង្គ្រោះរបស់អ្នករាល់គ្នាគឺព្រះគ្រីស្ទជាអម្ចាស់បានប្រសូតហើយពួកគេយល់យ៉ាងច្បាស់ហើយពួកគេបានទៅមើលពួកគេបានទៅថ្វាយបង្គំព្រះអង្គពួកគេបានរៀបរាប់អំពីហេតុការណ៍ទាំងប្រមាណដែលកើតមានឡើងនៅពេលដែលគេចាប់ដើមឃើញកិច្ចការទាំងអស់នេះគេនាំគ្នាសរសើរដំកើងព្រះជាម្ចាស់សារដែលព្រះជាម្ចាស់គាត់ប្រហាតីនាំមកកាន់មនុស្សលោកគឺព្រះសង្គ្រោះរបស់អ្នករាល់គ្នាបានប្រសូតហើយអាមែនសូមប្រាប់គ្នាទៅវិញទៅមកថាព្រះសង្គ្រោះរបស់ខ្ញុំបានប្រសូតហើយហើយព្រះអង្គគង់នៅជាមួយខ្ញុំEmmanuel ព្រះជាម្ចាស់គង់នៅជាមួយលោកអ្នកបងប្អូនប្រហែលជាអាចគិតថាលោកគ្រូហើយព្រះអង្គយាងឡើងទៅឋានរំសុខតាំងពីជាង2000ឆ្នាំមុនបាត់ហើយព្រះអង្គនៅជាមួយមិនកើតខ្ញុំចង់ជួយលោកអ្នកបងប្អូនឲ្យបានយល់ថាព្រះជាម្ចាស់ព្រះអង្គតែងតែគង់នៅជាមួយប្រជារាស្ត្រដែលព្រះអង្គបានជ្រើសរើស
ព្រះអង្គតែងតែគង់នៅជាមួយអស់អ្នកដែលបានទទួលព្រះអង្គដែលព្រះអង្គបានរៀបចំផ្លូវដើម្បីទទួលការសង្គ្រោះវិលត្រឡប់មករកព្រះអង្គវិញតាំងពីដើមរៀងមកនៅក្នុងលូកាជំពូក1នាងម៉ារីក៏បានច្រៀងថាចេះព្រះអង្គម្ចាស់បានជួយប្រជារាស្ត្រអ៊ីស្រាអែលជាអ្នកបម្រើរបស់ព្រះអង្គហើយតែងតែសម្ដែងព្រះហឫទ័យមេត្តាករុណាដល់លោកអាប់រ៉ាហាំនិងពូជពង្សរបស់លោកជានិច្ចដូច្នេះព្រះអង្គបានសន្យាជាមួយបុព្វបុរសរបស់យើងឥតភ្លេចសោះឡើយអូព្រះអង្គបានសន្យាជាមួយលោកអាប់រ៉ាហាំព្រះអង្គបានសន្យាជាមួយបុព្វបុរសរបស់ពួកគាត់ថាព្រះសង្គ្រោះនឹងប្រសូតហើយការទាំងអស់នេះបានកើតឡើងហើយកើតឡើងតាមរយៈជីវិតរបស់គាត់ហើយគាត់បាននិយាយថាព្រះអង្គជាព្រះដែលបំពេញតាមព្រះបន្ទូលសន្យារបស់ព្រះអង្គតាំងពីជំនាន់ដើមមកគ្រប់ជំនាន់ព្រះអង្គអត់ភ្លេចសោះឡើយអញ្ចឹងព្រះអង្គនៅណាព្រះអង្គគង់នៅជាមួយពួកគេអាមែនខ្ញុំចង់ជួយលោកអ្នកបងប្អូនមើលនៅក្នុងគ្រាមួយទៀតពេលដែលព្រះសុគ្រីស្ទព្រះអង្គមានបច្ចុប្បន្ននោះនៅលើផែនដីហើយសិស្សរបស់ព្រះអង្គនៅជាមួយព្រះអង្គអស់រយៈពេល73ឆ្នាំនៅពេលមួយព្រះអង្គមានព្រះបន្ទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតគ្មាននរណាម្នាក់អាចទៅនគរឋានសួគ៌ឬក៏ទៅកាន់ព្រះវរបិតាលើកលែងតែទៅតាមរយៈខ្ញុំអត់មាននរណាម្នាក់អាចរកវិធីតាមប្រភេទលក្ខណៈរបស់ខ្លួនដើម្បីសង្គ្រោះខ្លួនឯងឲ្យរួចផុតពីបាបដើម្បីទៅនគរឋានសួគ៌អត់មានលុយណាចំនួនណាដែលអាចទិញការសង្គ្រោះរបស់ព្រះជាម្ចាស់បានក្នុងព្រះគម្ពីរបានចែងថាអំណោយដែលព្រះអង្គបានប្រទានមកឲ្យយើងជាអំណោយដែលចេញពីបំណងប្រហាទ័យស្រឡាញ់របស់ព្រះអង្គផ្ទាល់មកកាន់មនុស្សលោកជាអំណោយមួយដែលមនុស្សលោកខ្លួនឯងអត់អាចរកបានមនុស្សអត់អាចទិញបានភោគទ្រព្យទាំងប្រមាណនៅលើផែនដីអត់អាចទិញការសង្គ្រោះរបស់ព្រះអង្គបានសូម្បីតែមនុស្សព្យាយាមរៀបចំដំណាក់ស្អាតបាតថ្វាយដល់ព្រះជាម្ចាស់ព្រះអង្គមើលទៅកាន់គេហើយព្រះអង្គថាមើលមនុស្សនឹងសាងសង់ព្រះវិហារប្រភេទណាដើម្បីឲ្យយើងនៅហើយមនុស្សគេជាយកដាក់មាសដាក់ប្រាក់ព្រះអង្គថាផែនដីជាកំណល់កលបាត់ជើងរបស់យើងព្រះអំណោយដែលព្រះអង្គប្រទានមកដល់មនុស្សលោកអត់អាចមានតម្លៃណាយកមកអាកាត់ថ្លៃបានតែព្រះអង្គប្រទានឲ្យយើងដោយឥតគិតថ្លៃអាមែនព្រះអង្គប្រទានដល់ការសង្គ្រោះមកដល់មនុស្សលោកដោយឥតគិតថ្លៃហើយព្រះអង្គគាត់ប្រហារតីគង់នៅជាមួយនឹងមនុស្សដើម្បីសង្គ្រោះមនុស្សតទៀតដើម្បីជួយមនុស្សថែមទៀតដើម្បីឲ្យមនុស្សបានមានបទពិសោធន៍ទទួលស្គាល់ថាព្រះអង្គពិតជាព្រះដែលមានប្រជញ្ញគង់នៅព្រះអង្គក៏ប្រហារតីបង្ហាញការនេះនៅពេលដែលព្រះអង្គចាប់ដើមបរៀនសាសពួកសាសរបស់ព្រះអង្គចាប់ដើមថ្លៃថាសូមឲ្យខ្ញុំបានមើលឃើញព្រះបិតាផងបានអត់ព្រះអង្គម្ចាស់សូមបង្ហាញព្រះបិតាឲ្យយើងខ្ញុំឃើញផងដើម្បីឲ្យខ្ញុំអស់តើបានឃើញហើយអស់ចិត្តហើយលោកភីលីបក៏សួរព្រះអង្គថាខ្ញុំនៅជាមួយព្រះយេស៊ូវគ្រីស្ទខ្ញុំនៅជាមួយព្រះអង្គខ្ញុំដឹងថាព្រះអង្គជាព្រះគ្រីស្ទខ្ញុំដឹងថាព្រះអង្គជាព្រះបុត្រារបស់ព្រះបិតារបស់ព្រះជាម្ចាស់ព្រះអង្គមើលព្រះអង្គធ្វើការអស្ចារ្យសម្ដែងឲ្យយើងឃើញព្រះបិតាមកផ្លែតមកផ្លែតទៅអស្ចារ្យដែរស្ដាប់ព្រះអង្គឆ្លើយព្រះយេស៊ូវបានមានព្រះបន្ទូលទៅគាត់វិញថាភីលីបអើយខ្ញុំនៅជាមួយអ្នករាល់គ្នាតាំងពីយូរហើយមិនដេកបានជាអ្នកមិនស្គាល់ខ្ញុំលោកភីលីបចង់ឃើញព្រះបិតាព្រះយេស៊ូវគ្រីស្ទនិយាយដោយអង្គព្រះអង្គផ្ទាល់ក្នុងនាមព្រះបិតាភីលីបខ្ញុំនៅមួយអ្នក3ឆ្នាំហើយអ្នកអត់ស្គាល់ខ្ញុំទេខ្ញុំនៅមួយអ្នកយូរហើយអ្នកអត់ស្គាល់ខ្ញុំទេខ្ញុំនឹងហើយអ្នកដែលអ្នកចង់ឃើញព្រះបិតាគង់នៅក្នុងព្រះបត្រាហើយព្រះបត្រាគង់នៅក្នុងព្រះបិតាខ្ញុំចង់ជួយលោកអ្នកបងប្អូនថែមទៀតចោះយើងសម័យនេះព្រះបិតាក៏អត់នៅព្រះយេស៊ូវគ្រីស្ទក៏អត់ដែរបានឃើញគិតអត់មិនចឹងចោះតែព្រះអង្គគង់នៅជាមួយខ្ញុំដោយរបៀបម៉េចសូមស្ដាប់យ៉ូហានតដែលចម្ពុះតដែលចម្ពុះទី14ខ26ពេលដែលព្រះអង្គមកមានព្រះបន្ទូលទៅកាន់ពួកសិស្សថាព្រះអង្គនឹងទៅប្រសើរជាងព្រះអង្គនៅព្រះអង្គមានព្រះបន្ទូលថាប៉ុន្តែព្រះដ៏ជួយការពារគឺព្រះវិញ្ញាណដ៏វិសុទ្ធ
មិនយើងឃើញព្រះបិតាដែលគង់នៅជាមួយជនជាតិអ៊ីស្រាអែលកន្លងមកជួយជនជាតិអ៊ីស្រាអែលយើងឃើញព្រះបុត្រាដែលគង់នៅជាមួយសិស្សរបស់ព្រះអង្គបរិញ្ញសិស្សរបស់ព្រះអង្គប្រសូតមកយកនិស័យជាមនុស្សសង្គ្រោះបាបមនុស្សលោកតាមរយៈការដែលព្រះអង្គដូរព្រះជន្មរបស់ព្រះអង្គតាមរយៈព្រះអង្គស៊ូរងទុក្ខទរណកម្មជំនួសយើងទាំងអស់គ្នាប៉ុន្តែព្រះយេស៊ូវគ្រីស្ទបានថាព្រះអង្គទៅភាសាជាងព្រះបិតានឹងបញ្ជូនព្រះដ៏ជួយការពារមកក្នុងនាមខ្ញុំដើម្បីបង្រៀនសេចក្តីទាំងប៉ុន្មានទាំងអស់ដល់អ្នករាល់គ្នាព្រមទាំងរំលឹកអ្វីៗដែលខ្ញុំបានប្រាប់ដល់អ្នករាល់គ្នាផងព្រះដ៏ជួយការពារព្រះវិញ្ញាណដ៏សុទ្ធព្រះអង្គនឹងមកដើម្បីបង្រៀនយើងបន្ថែមលោកអ្នកបងប្អូនដឹងថាព្រះអង្គគាត់ប្រហែលទេគង់នៅជាមួយលោកអ្នកបងប្អូនសប្ងៃដើម្បីបង្រៀនលោកអ្នកបងប្អូនបន្ថែមមិនត្រឹមតែប៉ុណ្ណោះរំលឹកសេចក្តីទាំងប៉ុន្មានដែលលោកអ្នកបងប្អូនបានរៀនពេលដែលយើងធ្វើអីមួយហើយយើងធ្វើអីមួយដែលយើងដឹងថារឿងឆ្កមឆ្កងព្រះវិញ្ញាណដ៏សុទ្ធចាប់ដើមរំលឹកយើងពេលខ្លះយើងអត់ដែលធ្វើកិច្ចការអីមួយហើយយើងចាប់ផ្ដើមឃើញពីកិច្ចការមួយចំនួនដែលយើងចង់ធ្វើហើយព្រះអង្គចាប់ផ្ដើមបង្ហាញមកកាន់យើងពីមុនយើងពិបាកយល់នៅព្រះបន្ទូលព្រះអង្គឥឡូវយើងចាប់ផ្ដើមរៀងយល់លោកអ្នកបងប្អូនដឹងទេនឹងគឺជាលទ្ធផលនៃការបាក់សម្ដែងនៃព្រះវិញ្ញាណដ៏សុទ្ធដែលកំពុងគង់នៅជាមួយលោកអ្នកបងប្អូនក្នុងព្រះពីចែងថាយើងអត់អាចទទួលព្រះអង្គដោយផ្ទាល់ដោយសាច់ឈាមប៉ុន្តែព្រះអង្គគង់នៅជាមួយលោកអ្នកបងប្អូនហើយនឹងខ្ញុំសូមស្ដាប់ព្រះយេស៊ូវបានយាងចូលទៅចិត្តពួកគេហើយមានព្រះបន្ទូលថានៅក្នុងម៉ាថាយជំពូក28ខ្ញុំបានទទួលគ្រប់អំណាចទាំងនៅឋានបរមសុខទាំងអស់ទាំងនៅលើផែនដីដូច្នេះចូលចេញទៅនាំមនុស្សគ្រប់ជាតិសាសឲ្យធ្វើជាសិស្សហើយធ្វើពិធីជ្រមុជទឹកឲ្យគេក្នុងនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធត្រូវបង្រៀនគេឲ្យប្រតិបត្តិតាមសេចក្តីទាំងប៉ុន្មានដែលខ្ញុំបានបង្គាប់ដល់អ្នករាល់គ្នាសូមស្ដាប់ខ្លីនេះសំខាន់ Emmanuel ព្រះសុគ្រីស្ទបង្ហាញលក្ខណៈរបស់ព្រះអង្គថាជា Emmanuel តែអត់និយាយពាក្យ Emmanuel ចូលដឹងថាខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតដល់អវសាននៃពិភពលោកព្រះសុគ្រីស្ទព្រះអង្គយាងទៅហើយព្រះអង្គប្រាប់ថាកុំខ្លាចខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរហូតដល់អវសាននៃផែនដីរហូតដល់អវសាននៃពិភពលោករហូតដល់អវសាននៃជីវិតរបស់អ្នកព្រះអង្គជាព្រះដែលសង្គ្រោះយើងឲ្យរួចផុតពីបាបព្រះអង្គគង់នៅជាមួយយើងព្រះអង្គនាំនៅអំណរដល់លឹះលប់ចូលក្នុងជីវិតរបស់យើងមិនមែនមានន័យថាយើងអត់ឆ្លងកាត់ទុក្ខលំបាកក៏ប៉ុន្តែនៅពេលយើងឆ្លងកាត់ទុក្ខលំបាកយើងជ្រាបយ៉ាងច្បាស់ថាយើងទទួលអំណរដ៏ពិតប្រាកដដែលមកពីព្រះអង្គអាមែនសូមលោកអ្នកបងប្អូនបានក្រោកឈរឡើងលោកអ្នកបងប្អូនដែលលេងចាប់កាដូឯងជួនកាលយើងដាក់ថាឥឡូវសុំទិញកាដូមួយតម្លៃ10ដុល្លារហើយតោះមកយើងចាប់កាដូតម្លៃដូចគ្នាប៉ុន្តែពេលខ្លះយើងចាប់ដាំអ៊ុតមើលកាដូយើងហើយយើងថាដូចអត់ពេញចិត្តសោះវិញហើយអ្នកដែលអត់ពេញចិត្តនៅពេលដល់ម៉ោងដូរកាដូយើងបន់ឲ្យគេមកយកអាលយើងបានអាថ្មីហើយសម្រាប់អ្នកដែលបានកាដូស្អាតអត់ចង់ឲ្យដូរទេខ្លាចគេមកយកទៅបាត់អូខេមិនបាច់លើកដៃទេប៉ុន្តែខ្ញុំសួរតាមត្រង់លោកអ្នកបងប្អូនប៉ុន្មានអ្នកដល់ពេលយើងចាប់ដាំបានកាដូរបស់យើងហើយយើងមើលទៅដូចអត់ពេញចិត្តប៉ុន្តែយើងឃើញរបស់គេហ៊ូដល់ដល់វេនយើង It's mine now ខ្លាចជារបស់ខ្ញុំហើយឥឡូវនេះបាទយើងទៅយករបស់គេហើយអ្នកដែលចង់ក្រោយដែលបានអានឹងមកអត់មើលដែរប៉ុន្តែយ៉ាងហោចណាស់នៅសល់កាដូរវិចខ្ចប់វិញទុកឲ្យស្អាតណាតោះដល់ពេលយើងចូលរួមកម្មវិធីអីមួយឬជួបពិធីខួបកំណើតក្មួយឬបងប្អូនឬមិត្តភ័ក្តិយើងកាន់អានឹងទៅបាទខ្ញុំមានកាដូមួយឲ្យ Happy birthday to you អានេះសល់តាំងពីនោះឯងតែយើងអត់ពេញចិត្តពេលខ្លះយើងបានអំណោយយើងអាចជ្រើសរើសល្អយកឬមិនយក
ប៉ុន្តែអំណោយមួយដែលព្រះជាម្ចាស់បានឲ្យមកកាន់នាងម៉ារីជាអំណោយមួយដែលគាត់បានយល់ថាជាអំណោយដែលគាត់ត្រូវការជាអំណោយមួយដែលគាត់ដឹងយ៉ាងច្បាស់ថាបុត្រដែលនឹងប្រសូតចេញពីផ្ទៃរបស់ខ្ញុំនឹងក្លាយទៅជាព្រះសង្គ្រោះហើយព្រះអង្គនឹងសង្គ្រោះជីវិតខ្ញុំឲ្យរួចផុតពីអំពើបាបដែរនាងយល់នាងដឹងពីការនេះនាងម៉ារីឆ្លើយទៅកាន់ទេវតាថានាងបានពោលទៅកាន់ទេវតាថានាងខ្ញុំជាអ្នកបម្រើរបស់ព្រះអង្គម្ចាស់សូមឲ្យបានសម្រេចតាមពាក្យរបស់លោកចោះពេលដែលគាត់បានទទួលពេលនាងបានទទួលអំណោយពីព្រះជាម្ចាស់នាងបានយកហើយទទួលយកដោយអំណរខ្ញុំសូមលោកអ្នកបងប្អូនបិទភ្នែកបន្តិចខ្ញុំនឹងសួរសំណួរចាក់ដោតមួយហើយជាសំណួរសំខាន់ពីព្រោះព្រះអង្គបានយាងមកដើម្បីសង្គ្រោះយើងឲ្យរួចផុតពីបាបយើងអត់ដឹងថាជីវិតរបស់យើងរស់ដល់ថ្ងៃស្អែកដែរឬក៏អត់យើងចង់រស់ដល់ថ្ងៃស្អែកយើងចង់រស់ដល់10ឆ្នាំក្រោយ20ឆ្នាំក្រោយយើងធ្វើគម្រោងផែនការជីវិតរបស់យើង10ឆ្នាំ20ឆ្នាំក្រោយតែគ្មាននរណាម្នាក់ដឹងថាជីវិតរបស់យើងរស់ដល់ថ្ងៃស្អែកដែរឬក៏អត់ជីវិតរបស់យើងប្រៀបបីដូចជាដំណក់ទឹកក្នុងព្រះពីចាញ់ថាប្រៀបបីដូចជាដំណក់ទឹកនៅលើស្លឹកឈូកដែលត្រូវខ្យល់តែបន្តិចមានរឿងរ៉ាវមួយកើតឡើងតែបន្តិចយើងពោលថាឬក៏អ្នកដតីផ្សេងទៀតពោលថាมันគួរឲ្យជឿសោះទៅជួបគ្នាមិនសិនមិញมันគួរឲ្យជឿសោះទៅជួបគ្នាមិញมันគួរឲ្យជឿសោះយើងណាត់ជួបគ្នានៅថ្ងៃស្អែកតែឥឡូវយើងអត់បានជួបគ្នាព្រះជាម្ចាស់បានប្រទាននៅអំណោយមួយដល់ឥតកថ្លៃម្ដងមនុស្សលោកគឺការសង្គ្រោះរួចផុតពីបាបដល់រាបណាយើងចាក់ចេញពីផែនដីនេះយើងនឹងទៅនៅជាមួយព្រះអង្គអស់កលជានិច្ចយើងបានទទួលការសង្គ្រោះហើយអស់អ្នកដែលទទួលការសង្គ្រោះទាំងអស់នឹងរស់នៅជាមួយព្រះអង្គអស់កលជានិច្ចតែលើសពីនឹងទៅទៀតនៅពេលដែលយើងទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះហើយនៅក្នុងជីវិតរបស់យើងខណៈពេលដែលយើងមានជីវិតរស់នៅលើផែនដីនៅឡើយព្រះអង្គក៏ប្រហារតីគង់នៅជាមួយយើងព្រះអង្គក៏ប្រហារតីធ្វើការក្នុងជីវិតរបស់យើងព្រះអង្គក៏ប្រហារតីជួយយើងឲ្យដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅជាមួយមិនមែនយើងជឿលើព្រះយេស៊ូវគ្រីស្ទយើងគ្រាន់តែដូរសាសនាទេអត់ទេប៉ុន្តែយើងមានទំនាក់ទំនងជាមួយព្រះដ៏ពិតប្រាកដលោកអ្នកបងប្អូននៅជុំវិញពិភពលោកមានទីបន្ទាល់មានមនុស្សជាច្រើនជាសាក្សីដែលព្រះជាម្ចាស់បានប្រោះគាត់ឲ្យជាពីជំងឺដែលគាត់មានឯណាអាចព្យាបាលបានធ្វើការអស្ចារ្យនៅក្នុងស្ថានភាពមួយដែលតានតឹងដែលគាត់អាចមានដំណោះស្រាយឲ្យព្រះអង្គប្រទានដំណោះស្រាយដល់គាត់នេះបង្ហាញអំពីលក្ខណៈរបស់ព្រះអង្គដែលព្រះអង្គគង់នៅជាមួយព្រះអង្គក៏បានតែធ្វើកិច្ចការដល់ដែរនេះសម្រាប់លោកអ្នកបងប្អូនអស់គ្នាខ្ញុំអាចសុំសួរតិចបានទេសុំលោកអ្នកបងប្អូនបិទភ្នែកគុំងាកឆ្វេងងាកស្ដាំបើជាមានលោកអ្នកបងប្អូនមួយចំនួនទំទៅចូលរួមនៅថ្ងៃនេះលើកទី1អ្នកខ្លះចូលរួមលើកទី2ហើយបងប្អូនខ្លះទៀតបានចូលរួមលើកទី3ហើយប៉ុន្តែខ្ញុំចង់សួរសំណួរមួយទៅកាន់លោកអ្នកបងប្អូនមិនថាលោកអ្នកបងប្អូនបានចូលធ្លាប់ចូលរួមប្រមាណដងទេតើលោកអ្នកបងប្អូនធ្លាប់ដែលយាងព្រះអង្គធ្វើជាព្រះសង្គ្រោះក្នុងជីវិតរបស់លោកអ្នកបងប្អូនទេតើលោកអ្នកបងប្អូនដែលទទួលយកអំណោយពីព្រះជាម្ចាស់គឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដើម្បីទទួលឲ្យព្រះអង្គបានបំផ្លាស់បំប្រែជីវិតរបស់យើងដើម្បីឲ្យជីវិតរបស់យើងបានទទួលការសង្គ្រោះដោយសារយើងទទួលព្រះអង្គធ្វើជាព្រះសង្គ្រោះក្នុងជីវិតយើងឯងបើអត់តន់ហើយលោកអ្នកបងប្អូនចង់សម្រេចចិត្តថាខ្ញុំចង់ជាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់ខ្ញុំខ្ញុំចង់ហៅព្រះអង្គថាព្រះអង្គជាព្រះអង្គម្ចាស់នៃជីវិតរបស់ខ្ញុំខ្ញុំចង់ថ្វាយជីវិតរបស់ខ្ញុំទៅដល់ព្រះអង្គអាចលើកដៃបានទេសូមគុំងាកឆ្វេងងាកស្ដាំខ្ញុំគ្រាន់តែចង់ឃើញខ្ញុំគ្រាន់តែចង់ស្គាល់ប្រសិនបើមានហើយខ្ញុំចង់អធិដ្ឋានជាមួយលោកអ្នកបងប្អូនដែរប្រសិនបើលោកអ្នកបងប្អូននិយាយថាខ្ញុំចង់ទទួលការសង្គ្រោះដែលព្រះជាម្ចាស់បានប្រទានឲ្យខ្ញុំខ្ញុំ
ញោមអាចសុំអញ្ជើញបងប្អូនឡើងមកខាងមុខបាននេះហើយមិត្តភ័ក្តិឬក៏បងប្អូនដែលនាំគាត់មកអាចអញ្ជើញមកមួយគាត់ដែរកុំឲ្យគាត់មកម្នាក់ឯងខ្ញុំចង់អធិដ្ឋានខ្ញុំចង់ជួបលោកអ្នកបងប្អូននៅខាងមុខហើយខ្ញុំចង់អធិដ្ឋានជាមួយលោកអ្នកបងប្អូនមកផ្លែតបាទអរគុណបាទខណៈពេលដែលបងប្អូនយើងកំពុងដើរមកថែមទៀតហើយបើសិនជាមានលោកអ្នកបងប្អូននិយាយថាខ្ញុំចង់ថ្វាយជីវិតរបស់ខ្ញុំទៅដល់ព្រះអង្គខ្ញុំអត់ដែរជឿលើព្រះអង្គពីមុនទេប៉ុន្តែថ្ងៃនេះខ្ញុំចង់ជឿលើព្រះអង្គថ្ងៃនេះខ្ញុំចង់យាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់ខ្ញុំអាចជឿឡើងមកខាងមុខហើយខ្ញុំសូមជឿអ្នកដឹកនាំរបស់យើងឡើងមកខាងមុខដែរដើម្បីជួបជាមួយបងប្អូនយើងនៅខាងមុខដើម្បីជួយគាត់នៅក្នុងការចេះអធិដ្ឋានប្រែខ្ញុំចង់អធិដ្ឋានរួមជាមួយបងប្អូនអស់គ្នាដើម្បីទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះហើយខ្ញុំជឿជាក់ថាពេលដែលមានព្រះអង្គគង់នៅជាមួយមានទាំងព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏ពិសិដ្ឋព្រះអង្គគឺជាព្រះឯកត្រីអង្គព្រះអង្គមិនទៅណាព្រះអង្គមិនចាក់ចេញព្រះអង្គមិនរត់ចោលយើងនៅក្នុងគ្រាណាក៏ដោយក្នុងជីវិតរបស់យើងខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនដែលចង់ថ្វាយជីវិតទៅដល់ព្រះអង្គឬយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់យើងអាចសូមថាតាមខ្ញុំបានទេហើយខ្ញុំក៏ចង់ផ្ដល់ឱកាសថែមទៀតបើសិនជាអត់ទាន់មកទេអញ្ជើញមកមុខបានទៀតលោកអ្នកបងប្អូនមួយចំនួនដែលចូលរួមតាមរយៈអនឡាញក៏អាចពោលពាក្យនេះតាមខ្ញុំដែរដើម្បីយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់យើងក៏ដូចជាលោកអ្នកបងប្អូនមួយចំនួនដែលឈរនៅកន្លែងយើងដល់ហើយក៏ដោយហើយយើងមានអារម្មណ៍ថាខ្ញុំចង់ទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះដែរសូមថាតាមពាក្យទាំងអស់នេះនៅក្នុងចិត្តតាមពាក្យនេះជាមួយខ្ញុំពីព្រោះក្នុងព្រះពិចារណាពេលដែលយើងជឿនៅក្នុងចិត្តហើយយើងប្រកាសនោះយើងទទួលការសង្គ្រោះសូមថាតាមខ្ញុំអរព្រះបិតាដែលគង់នៅស្ថានរមសុខគុណអរប្រគុណព្រះអង្គដែលបញ្ជូនព្រះរាជបុត្រារបស់ព្រះអង្គគឺព្រះយេស៊ូវគ្រីស្ទឲ្យប្រសូតនៅលើផែនដីនេះដើម្បីសង្គ្រោះបាបរបស់កូនដើម្បីឲ្យកូនរួចផុតពីបាបហើយក្លាយទៅជាបុត្រធីតារបស់ព្រះអង្គគុណអរប្រគុណព្រះអង្គគុណសូមយាងព្រះអង្គធ្វើជាព្រះសង្គ្រោះនិងជាព្រះអម្ចាស់ក្នុងជីវិតរបស់កូនកូនអធិដ្ឋានដោយក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទលោកអ្នកបងប្អូនណាដែលនៅទីនេះដែលទំតថ្វាយជីវិតទៅដល់ព្រះអង្គជាលើកទី1ហើយបាទសូមព្រះអង្គបានគង់នៅជាមួយលោកអ្នកបងប្អូនទាំងអស់គ្នា